បាទដំបងសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនជិតឆ្ងាយទាំងអស់គ្នាជាទីស្រឡាញ់ជាទីគោរពរាប់អានចឹងថ្ងៃហ្នឹងខ្ញុំមានលេខតម្រុយឆ្នោតវៀតណាមច្បាស់ពិសេសល្អទៀតហើយដើម្បីមកចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទតែងតែនិយមតាមដាននិងមើលតម្រុយឆ្នោតពី Channel របស់ខ្ញុំចឹងថ្ងៃហ្នឹងគឺខ្ញុំរៀបចំលេខជូនពុកម៉ែបងប្អូនទាំងអស់គ្នាសតើជាលេខច្បាស់ពិសេសល្អឆុតតែម្ដងគឺមានលេខតូចលេខធំក៏ដូចជាលេខខ្ទង់អូសផងដែរបាទសិនជាពុកម៉ែបងប្អូនគិតថាលេខមួយណាដែលពុកម៉ែបងប្អូនពេញចិត្តចង់ចាក់គឺពុកម៉ែបងប្អូនអាចធ្វើការចាក់លេខមួយនេះទៅបាទហើយមិនមានការគិតសេវាគិតលុយនោះទេបាទតែជូនពុកម៉ែបងប្អូនទាំងអស់គ្នាដោយ free ដែលគិតថ្លៃតែម្ដងចឹងមិនសិនជាពុកម៉ែបងប្អូនចង់គ្រប់គ្រងហើយចង់ទៅបានលេខតម្រុយឆ្នោតច្បាស់ពិសេសល្អជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុចមេដៃឡើងលើ like ម្នាក់មួយបាទហើយនឹងចុច subscribe ឬចុចជាវបាទហើយនឹងបើកសញ្ញារូបកណ្ដឹងមួយទៅគឺជាការស្រេចបាទប៉ុណ្ណឹងគឺពុកម៉ែបងប្អូននឹងទទួលបានលេខតម្រុយឆ្នោតច្បាស់ពិសេសមុនគេដោយ free តែម្ដងបងប្អូនបាទចឹងក៏អរគុណបងប្អូនច្រើនដែរចំពោះការជួយគ្រប់គ្រងបាទជូនពោះហេងទាំងអស់គ្នាចឹងកុំឲ្យបងប្អូនទាំងអស់គ្នានៅរងចាំខាត់ពេលវេលាយូរខ្ញុំនឹងបង្ហាញលេខជូនដល់ពុកម៉ែបងប្អូនតែម្ដងបាទចឹងខ្ញុំនឹងបង្ហាញលេខតូចជូនបងប្អូនមុនបាទលេខតូចទី1ថ្ងៃនេះគឺមានលេខ63បាទលេខ63បាទហើយនឹងលេខតូចទី2ថ្ងៃនេះគឺមានលេខ78បាទលេខ78បាទលេខ78ហើយនឹងលេខតូចទី3នៅថ្ងៃនេះគឺមានលេខ86បាទ86បាទ86នឹងចំពោះលេខធំនៅថ្ងៃនេះពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការចាក់ផ្សងសំណាងជាមួយនឹងលេខ637 637បាទ637ហើយនឹងលេខធំទី3ថ្ងៃនេះគឺមានលេខបាទគឺលេខ892បាទ892បាទ892ហើយនឹងចំពោះលេខធំទ្រាប់ទី3នៅថ្ងៃនេះគឺមានលេខបាទ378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 នឹងចំណែកខ្ទង់អូសវិញថ្ងៃហ្នឹងគឺខ្ទង់អូសដំបងគេបងប្អូនទាំងអស់នេះបាទតែអត់តែម្ដងបាទគឺបងប្អូនអាចអូសជាមួយនឹងខ្ទង់8បាទខ្ទង់8ហើយនឹងខ្ទង់ទី2បងប្អូនអាចធ្វើការអូសជាមួយនឹងខ្ទង់6បាទខ្ទង់6បងប្អូនខ្ទង់6ចឹងបងប្អូនគិតថាលេខមួយណាល្អគឺអាចលេខមិនទៅបាទចាក់ផ្សងឡើងបានហើយអរគុណបងប្អូនច្រើនចំពោះការតាមដានស្នាវីដេអូនេះចាំពីដើមដល់ចប់ហើយបងប្អូនកុំភ្លេចជួយ like ហើយ subscribe ហើយនឹងដាក់សញ្ញារូបកណ្ដឹងអ្នកមួយទៅដើម្បីទទួលបានលេខតម្រុយឆ្នោតច្បាស់មុនគេហើយបានជួយគ្រប់គ្រងដែរបាទចឹងអរគុណបងប្អូនច្រើនចំពោះការជួយគ្រប់គ្រងហើយនឹងមើលវីដេអូនេះបាទជូនពរបងប្អូនទាំងអស់គ្នាហេងទាំងអស់គ្នាបាទចាក់ត្រូវគ្រប់គ្នាតែម្ដងបាទចឹងសូមអរគុណបងប្អូនទាំងអស់គ្នាហើយនឹងសូមជម្រាបលាបាទ